ឯកឧត្តមគីច័ន្ទរំដូអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអញ្ជើញទស្សនកិច្ចអំពីខ្សែច្រវាក់ផលិតកម្មនៅរោងចក្រផលិតជីហ៊ុយុននិងបានវិតម្លាយខ្ពស់ចំពោះរោងចក្រដែលបានខិតខំប្រឹងប្រែងនិងចូលរួមយ៉ាងសំខាន់ក្នុងការអភិវឌ្ឍវិស័យកសិកម្មនៅកម្ពុជានៅរសៀលថ្ងៃទី30ខែសីហាឆ្នាំ2024ឯកឧត្តមគីច័ន្ទរំដូអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនឹងមានការចូលរួមពីលោកយឹមណនអនុប្រធានមន្ទីរទទួលបន្ទុករួមនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ស្ពឺព្រមទាំងមន្ត្រីបម្រើឲ្យមន្ទីរកសិកម្មជាច្រើនរូបទៀតបានចុះអញ្ជើញទស្សនកិច្ចនៅរោងចក្រផលិតជីហុយយុនដែលមានទីតាំងស្ថិតនៅភូមិតាឡាក់ឃុំខ្សែងខ្សានស្រុកឧដុង្គម៉ាជ័យខេត្តកំពង់ស្ពឺនេះឱកាសទស្សនកិច្ចនេះក៏មានការទទួលស្វាគមន៍យ៉ាងកក់ក្តៅពីលោកយុនសុផាតស្ថាបនិកនិងជាអគ្គនាយកក្រុមហ៊ុនហុយយុន Agriculture ព្រមទាំងសហការីក្នុងនោះក៏មានវត្តមានតារាចម្រៀងនិងតារាកំ plaign ល្បីៗជាច្រើនដួងដូចជាលោកណយវ៉ាណេតនីខ្ជិបនីផ្លយនិងអ្នកនាងពំពើតដែលជាតារាចម្រៀងនិងកំ plaign ប្រចាំក្រុមហ៊ុនហុយយុននេះផងដែរជាកិច្ចស្វាគមន៍លោកយុនសុផាតក៏បានជម្រាបជូនអំពីសវតារបស់ក្រុមហ៊ុននិងសមិទ្ធផលនានាដែលក្រុមហ៊ុនខិតខំប្រឹងប្រែងតាំងពីការចាប់ផ្ដើមរហូតមកដល់បច្ចុប្បន្នលោកថារោងចក្ររបស់លោកបង្កើតឡើងតាំងពីឆ្នាំ2013មកម្ល៉េះដែលពេលនោះរោងចក្រអាចផលិតជីបានត្រឹមតែ300ទៅ500គីឡូប៉ុណ្ណោះក្នុងមួយថ្ងៃតែដោយសារតែគុណភាពនិងតម្រូវការកាន់តែច្រើនពីអតិថិជនលោកក៏បានអភិវឌ្ឍរោងចក្រពីការធ្វើដោយដៃប្រែក្លាយជារោងចក្រដែលប្រើប្រាស់ម៉ាស៊ីននិងបំពាក់បច្ចេកវិទ្យាទំនើបស្វ័យប្រវត្តិដែលមានលទ្ធភាពផលិតជីក្នុងមួយថ្ងៃចន្លោះពី100ទៅ200តោនឬលើសពីនេះទៅតាមតម្រូវការរបស់អតិថិជនក្នុងនោះលោកក៏បានបង្ហាញអំពីទស្សនវិស័យនិងសំណុំពរមួយចំនួននេះពីនោះផងដែរឯកឧត្តមគីច័ន្ទរំដូអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្រៅពីទស្សនកិច្ចឯកឧត្តមក៏បានបង្ហាញនៅចំណាប់អារម្មណ៍និងវិតម្លៃខ្ពស់ចំពោះរោងចក្រផលិតជីហុយយុនដែលជារោងចក្រផលិតជីធម្មជាតិដំបូងគេនិងធំជាងគេនៅកម្ពុជាដែលរោងចក្របាននិងកំពុងចូលរួមយ៉ាងសំខាន់ក្នុងការលើកស្ទួយវិស័យកសិកម្មតាមរយៈការផ្គត់ផ្គង់ជីក្នុងស្រុកនិងលើកកម្ពស់ជីវភាពប្រជាកសិករដោយការលក់ជីក្នុងតម្លៃសមរម្យជីមានគុណភាពដែលជាកត្តាសំខាន់ជួយឲ្យការដាំដុះរបស់ប្រជាកសិករចំណាយតិចនិងទទួលបានទិន្នផលខ្ពស់ឯកឧត្តមក៏បានលើកទឹកចិត្តដល់ប្រជាកសិករសូមងាកមកគាំទ្រជីធម្មជាតិរបស់ក្រុមហ៊ុនហុយយុនដែលជាផលិតផលក្នុងស្រុកស្នាដៃកូនខ្មែរជាពិសេសបានចូលរួមចំណាយថែរក្សាបរិស្ថានតាមរយៈការប្រើប្រាស់ជីធម្មជាតិនេះព្រោះថាក្រុមហ៊ុនហុយយុនបានប្រមូលកាកសំណល់ផ្សេងៗនៅតាមទីផ្សារដើម្បីជាវត្ថុធាតុដើមក្នុងការផលិតជីនេះជាមួយគ្នានេះឯកឧត្តមក៏បានទទួលយកសំណុំពរនិងលើកទឹកចិត្តតាមរយៈការជួយដល់កិច្ចការងារមួយចំនួនជំរុញការអភិវឌ្ឍរោងចក្រឲ្យកាន់តែរីកចម្រើនរាប់ទាំងការសម្រួលដល់ឯកសារគតិយុត្តមួយចំនួនផងដែរក្រៅបញ្ចប់ទស្សនកិច្ចលោកយុនសុផាតក៏បានថ្លែងអំណរគុណដល់ឯកឧត្តមគីចារំដួអនុរដ្ឋលេខាធិការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងលោកយឹមណនអនុប្រធានមន្ទីរទទួលបន្ទុករួមនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តកំពង់ស្ពឺព្រមទាំងមន្ត្រីដែលជាសមាជិកទាំងអស់ដែលបានចូលរួមនៅក្នុងពេលនេះនិងបានថតរូបជុំគ្នាទុកជាអនុស្សាវរីយ៍ផងដែរ PNS TV ព័ត៌មានសម្រាប់ប្រជាជនកម្ពុជា